ព្រះរាជាតិមត្រ័យប៉ុនសមត់នៅកំពង់សោមបាទត្រឹម2ថ្ងៃដំបូងមានមនុស្សច្រើនកក់កញ្ចប្រមាណជា460000នាក់សប្បាយអស់ស្ទះហើយបាទមុនទីទេសចរខេត្តព្រះសីនុនៅព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2022នេះបានបង្ហាញពីតិទធភាពនៃពិធីប៉ុនសមត់ជុំទី3លើកទី9ឆ្នាំ2022លើទឹកដីខេត្តព្រះសីនុកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2022ម្សិលមិញនេះ បាទដែរមានមនុស្សចូលរួមយ៉ាងច្រើនកក់ក្ញសបាយរីករាយក្រៃលែងបាទបាទតាមការឲ្យដឹងពីខាងกระทรวงទេសចរបានឲ្យដឹងថារយៈពេល2ថ្ងៃចាប់ពីថ្ងៃទី9ទី10ខែធ្នូ2022នៃព្រឹត្តិការណ៍បន់សមុទ្រលើកទី9ជុំទី3នៅខេត្តប្រសិទ្ធនុមកគឺមានភ្ញៀវទេសចរនិងប្រជាពលរដ្ឋចូលរួមទស្សនាប្រមាណជា46ម៉ឺននាក់ បាទក្នុងនោះនៅក្នុងពិធីខាងលើមកក៏មានការតាំងពីពណ៌សមត្ថផលនានាមកគម្រោងអភិវឌ្ឍតំបន់ឆ្នេរនិងផលិតផលខ្មែរបាទផលិតផលសហគ្រាសថនតូចនិងមជ្ឈមការតាំងពីពណ៌ពាណិជ្ជកម្មព្រមទាំងផលិតផលបរទេសនិងមហាស្របម្ហូបអាហារនិងភេសជ្ជៈនៅទីលានដីជោសរុបទាំងអស់មានចំនួន300ស្តង់បាទ បាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់អ ઠવા តនេះគឺបញ្ចប់ត្រឹមតែប៉ុនេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទ